បឺតសង្ឃឹមឬវ៉ាន់វឿនគឺជាបេក្ខជនដែលប៊ុនសធាយល់ថានឹងមានម្នាក់ខ្លាចជាជើងឯកក្រុមទី1នៅក្នុងកម្មវិធីកម្ពុជាសង្វៀនគុណខ្មែររដូវកាល5ការលើកឡើងរបស់ប៊ុនសធាដែលក៏ជាសមាជិកម្នាក់នៅក្នុងក្រុមទី2ធ្វើឡើងនៅក្នុងពេលនេះគឺចំពេលដែលបឺតសង្ឃឹមនឹងប៉ះយកយ៉ាក់ផ្លែខណៈដែលវ៉ាន់វឿនត្រៀមប្រឈមមុខជាមួយសេនកុសលវគ្គពាក់កណ្ដាលដាច់ប្រត់សម្រាប់ក្រុមទី1ពួកគាត់នៅក្នុងក្រុមហ្នឹងគឺគាត់ថ្មីសមត្ថភាពក៏គាត់មិនអាចឈោងដល់វ៉ាន់វឿននិងបឺតសង្ឃឹមដែរវិញបើវ៉ាន់វឿនគាត់រៀងធ្លាក់បន្តិចមែនតែគាត់ខ្សែវ៉ាន់គាត់ប្រឹងខ្លាំងគឺក្មេងៗគឺមិនអាចមើលងាយគាត់បានបឺតសង្ឃឹមគឺគាត់ពងពេញឡើងព្រោះតែពងពេញឡើងហ្នឹងគឺពងពេញហាត់ហើយបើពេញធ្លាក់គឺការណាខ្ជិលហាត់ហើយតែថាពងឡើងអញ្ចឹងគឺកំពុងស្រឡាញ់ការវឹកហាត់អញ្ចឹងគឺមិនងាយរបូតទេហ្នឹងហើយកូនសិស្សលោកធុនសុភានិងក៏ជាកីឡាករម្នាក់នៅក្នុងថ្នាលជម្រើសជាតិផងដែរនោះបានបន្តថាការប្រកួតលើសង្វៀនអ្វីក៏អាចកើតឡើងមានបានដែរដោយមិនអាចមើលស្រាលដៃគូឡើយប៉ុន្តែបើនិយាយអំពីកម្រិតសមត្ថភាពនិងបទពិសោធន៍សុធាថាអាចនិយាយថាវ៉ាន់វឿននិងបឺតសង្ឃឹមមានរំពឹងខ្ពស់ម្ចាស់ខ្សែក្រវ៉ាត់3ខ្សែរូបនេះជឿជាក់ថាម្នាក់នៅក្នុងចំណោមពួកគេនឹងក្លាយជាជើងឯកក្រុមទី1អង្គុយរងចាំអ្នកឡើងមកពីក្រុមទី2សម្រាប់ការប្រកួតវគ្គដណ្ដើមខ្សែក្រវ៉ាត់បឺតសង្ឃឹមនិងវ៉ាន់វឿននឹងចាប់ផ្ដើមវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រៀងៗខ្លួននៅថ្ងៃទី21ខែវិច្ឆិកាខណៈដែលប៊ុនសុធាកំពុងរងចាំជាមួយអ្នកប្រយុទ្ធ7អ្នកផ្សេងទៀតត្រៀមប្រជែងជើងឯកក្រុមទី2ដែលមានសមាជិកភាពលេចធ្លោមួយចំនួនផងដែរពិសេសគឺលៀបរដ្ឋានិងអេណារ៉ត